សម្លណនងបងម្អមជាសម្លដែលស្រួលធ្វើបំផុតបងប្អូនហើយក៏ឆ្ងាញ់ណាស់ដែរជាពិសេសខែនេះខែភ្លៀងសម្បូរទាំងត្រីសម្បូរទាំងបន្លែកំពឹសក៏សម្បូរដែរបោយម្អមដល់ក្នុងស្រែថ្មីថ្មីនិយាយពីឈ្ងុយជំរាបសួរពុកម៉ែបងប្អូនម៉ែ Kitchen ថ្ងៃនេះធ្វើសម្លណនងបងម្អមបាទគ្រឿងផ្សំវិញបងប្អូនអត់មានអីច្រើនទេមានតែណនងក្រអូបខ្ញុំឃើញបងប្អូនយើងគាត់ទៅនឹងបេះយកមកលក់ថ្មីថ្មីតូចតូចប៉ុណ្ណឹង5ផ្លែ2000បាទម្ទេសនិងម្អមបងប្អូនខ្ញុំទិញ500ដែរត្រីរស់មួយ5000រៀលបាទកាពិសប៉ុណ្ណឹង4000រៀលខ្ទឹមសខ្ញុំប្រើ4-5កាពិសចិតសំបករៀបចំលាងទឹកឲ្យហើយខ្ញុំចិតណនងមុនគេចិតបញ្ឆិតបញ្ឆិតបងប្អូនណនងហ្នឹងពេលដែលយើងយកមកចិតអញ្ចឹងធំខ្លាំងឡើងប្រហែលអញ្ចឹងហើយបានជាគេហៅថាណនងក្រអូបបើម្ទេសខ្ញុំប្រើរៀងច្រើនដែរបងប្អូនមានខ្ចីខ្លះទុំខ្លះខ្ទឹមសខ្ញុំអត់ចិញ្ច្រាំទេគ្រាន់តែដំឲ្យទក់ទក់បើម្អមបងប្អូនធំខ្លាំងឈ្ងុយណាស់នៅពេលដែលយើងកាត់ខ្លីខ្លីអញ្ចឹងត្រីរ៉ស់ខ្ញុំយកមកកាត់កង់កង់កពឹសបងប្អូនអ្នកលក់គាត់កាត់ប្រយឲ្យហើយហើយដាក់ដាំទឹកទឹកយើងដាក់បន្តិចល្មមបានហើយព្រោះអីណ៎នងពេលដែលយើងយកទៅស្លវាចេញទឹកថែមទៀតបើយើងដាក់ទឹករៀងច្រើនសម្លយើងប្រកាសជារាវទឹកពុះហើយជ្រុំប្រហុកមុនគេបន្ទាប់មកថែមអំបិលមួយចុងស្លាបព្រាបាយបងខ្ទឹមសនឹងត្រីចូលបងប្អូនមើលតែពុះហើយថែមម្សៅស៊ុបនិងម្ទេសពុះទៀតហើយភ្លក់មើលបើរៀងស្ទើយើងអាចថែមបានបងប្អូនសម្លនេះខ្ញុំអត់ប្រើស្ករទេដោយសារតែណាណូរបស់យើងមានជាតិផ្អែមស្រាប់ហើយបើបងប្អូនចូលចិត្តផ្អែមក៏ដោយដាក់តិចតួចបានហើយបន្ទាប់មកបងណាណូចូលសម្លនេះយើងមិនបាច់រងាស់ទេគឺស្លបែបលឿនលឿនមើលតែពុះហើយបើមានពពុះដូចចាញ់រួចហើយបងកំពឹសនឹងម្អមចូលមើលតែសម្លរបស់យើងពុះម្ដងទៀតហើយបិទភ្លើងជាការស្រេចបងប្អូនសម្លណនងបងម្អមរបស់យើងឆ្អិនអាចញ៉ាំបានហើយឆ្ងាញ់ណាស់បងប្អូនហើយនិយាយពីឈ្ងុយក្លិនណនងឈ្ងុយក្លិនម្អមមានកំពឹសអញ្ចឹងទៀតញិចម្ទេសហលហលហត់ឡើងបែកញើសខ្ចាយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សម្លណនងបងម្អមនេះខ្ញុំជឿជាក់ថាបងប្អូនយើងភាគតិចណាស់ដែលមិនធ្លាប់ធ្វើញ៉ាំព្រោះវាស្រួលធ្វើបើគ្រឿងក៏ស្រួលរកទិញដែរកន្លែងណាក៏មានបើកាលពីខ្ញុំនៅតូចតូចក្មេងក្មេងវិញគ្រឿងទាំងអស់នេះមិនដែលទិញគេទេណនងដាំខ្លួនឯងត្រីកំពឹសចិញ្ចាត់តាមអូតាមស្រែបានភ្លៀមស្លភ្លៀមសម្លយើងរត់តែឆ្ងាញ់ហើយបងប្អូនក៏កុំភ្លេចណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបនិងការដើរកំសាន្តតាមរមណីយដ្ឋាននានាអរគុណជម្រាបលា